បាទនេះជាករណីសិក្សាមួយដែលបងប្រុសគាត់មានការឈឺពោះយូរហើយចូលប្រហែលជាមួយឆ្នាំមុនតែតិចតួចយូរមកហើយដែលរយៈពេលចុងក្រោយនេះគាត់ញ៉ាំគ្រឿងសមុទ្រទៅក៏ឈឺរាក់ដែរនៅក្នុងការសិក្សាយើងធ្វើអេកូសាសទៅលើពោះវៀនរបស់គាត់ឧស្រីរាមផ្សេងយើងបានមើលរួចអស់ហើយធម្មតាថ្លើមប្រមាត់តរងនោមអឺឆ្វេងតរងនោមស្ដាំដៅធម្មតាទាំងអស់ប៉ុន្តែអ្វីដែលយើងធ្វើការសិក្សាទៅលើពោះវៀនយើងឃើញមានទឹកដក់នៅក្នុងស្រោមពោះសាយភាគច្រើនកន្លែងក្បែរខ្លះក្បែរតរងនោមហើយនឹងនៅលើថ្ងាសគេហៅ cul-de-sac de Douglas, espace de Morrison, espace hépatosplénique មានទាំងអស់ប៉ុន្តែតិចតួចប៉ុន្តែអ្វីដែលយើងឃើញនោះគឺយើងឃើញកម្រាស់ពោះវៀនគាត់របស់គាត់នេះគឺឡើងក្រាស់គឺឡើងក្រាស់នេះគឺទឹកដក់ហើយនៅក្នុងស្រោមពោះរបស់គាត់នៅក្បែរថ្លើមនិងតម្រងនោះខាងក្រោមហ្នឹងខាងក្រោមហ្នឹងយើងងាកមកនៅមើលផ្នែកពោះវៀនអត់មានទេហើយផ្នែកពោះវៀនដោយសារគាត់ស្គមយើងមើលឃើញច្បាស់មែនទែនគឺផ្នែកពោះវៀនគាត់គឺអត់មានទេទំហំគឺតូចនេះទឹកដក់ក្នុងស្រោមពោះហើយកម្រាស់ពោះវៀនគាត់យើងឃើញក្រាស់យើងធ្វើការសិក្សាមិញកម្រាស់ឡើងកន្លែងខ្លះគឺកម្រាស់ឡើងខ្ពស់មែនទែនរហូតដល់ជិតបាទ6ជិត7មីលីម៉ែត្រវាធំខាងស្ដាំគាត់នេះគឺទឹកដក់នៅក្នុងស្រោមពោះរបស់គាត់យើងគាត់ឈឺចាប់អស់កម្លាំងឈឺពេញមួយពោះទាំងអស់តែម្ដងតែពោះគាត់ទន់ទេសំខាន់គឺពោះទន់នេះផ្នែកពោះវៀនគាត់ផ្នែកពោះវៀនគាត់គឺល្អបាទអត់មានរលាកទេអ្វីដែលយើងឃើញយើងឃើញកូនកដោតំបន់នេះក្បែរខ្នែងកូនកដោតូចទេយើងវាស់គាត់ផ្ចិតនៃកូនកដោរបស់គាត់3.3មីលីម៉ែត្រយើងចុះមកកន្លែង cul-de-sac de Douglas នៅលើថ្ងាសគាត់យើងឃើញទឹកដក់នៅក្នុងស្រោមពោះនៅលើថ្ងាសរបស់គាត់ចឹងគាត់ឈឺហើយឈឺថ្ងាសហើយអាចឈឺដល់ចុកដល់ចង្កេះទៀតដល់កោបាទផ្លោកនោមធម្មតាចឹងដល់ពេលយើងមកមើលកូនកដោក្នុងពោះតំបន់ផ្សេងនៅក្បែរសរសៃឈាមធំនៅក្នុងពោះក្បែរអអយើងសិក្សាទៅយើងបរិយធំយើងឃើញសិតតែកូនកដោទាំងអស់ពីព្រោះការឈឺចាប់របស់គាត់នេះឈឺពោះអាសាឈឺពោះណាស់រយៈពេលនេះយូរហើយគាត់ថាប្រហែលជាជិតមួយឆ្នាំភាសាឈឺពោះរ៉ាំរ៉ៃឈឺពោះរ៉ាំរ៉ៃចឹងទៅនេះកូនកដោយើងកំបែកបាទកន្លែងនេះធំនេះកន្លែងនេះជាកូនកដោបាទជាកូនកដោតែណានេះកូនកដោនេះវាឡើងដុំរួមគ្នាដោយសារវាច្រើន8មីលីម៉ែត្រកន្លែងខ្លះនេះទូចទូចទេចន្លោះពី3 4រហូតដល់អាច8.2មីលីម៉ែត្រកម្រាស់នៃកូនកដោដែលនៅក្បែរអាអកក្បែរសរសៃឈាមធំធំនៅក្នុងពោះរបស់គាត់ចឹងបញ្ជាក់ថាជំងឺនេះរ៉ាំរ៉ៃយូរហើយរហូតដល់មានកូនកដោរហូតដល់មានទឹកដក់នៅក្នុងស្រោមពោះហើយពោះវាឡើងក្រាស់អឺសាយភាយស្ទើរតែគ្រប់កន្លែងទៅហើយនេះជាករណីមួយដែលយើងត្រូវចឹងហើយបានតែការឈឺពោះដែលយូរវាមានការប៉ះពាល់បែបហ្នឹងកូនកដោគាត់បាទនេះជាកូនកដោហើយចឹងតំបន់ផ្សេងទៀតយើងសិក្សានេះកូនកដោដែរយើងងាកមកខាងឆ្វេងបន្តិចទៅកូនកដោបាទនេះក៏កូនកដោដែរវានៅមកកញ្ចុងមកកញ្ចុងមកប្លុកមកប្លុកមកណាសិតជាកូនកដោដែលនៅក្នុងពោះរបស់គាត់អញ្ចឹងការជិះចាប់ពោះរបស់គាត់គឺមានបាទមានន័យថាជាការរលាករ៉ាំរ៉ៃដែលយូរបាទកូនកដោដែលយើងសិក្សានេះ6.5កន្លែងមួយទៀតគឺ5.3មីលីម៉ែត្រហើយវានៅក្រោម10មីលីម៉ែត្រទេ inflammatoire chronique នេះពួកហ្នឹងចឹងគាត់ជឿសាសឈឺពោះណាស់នេះជាករណីមួយដែលយើងត្រូវតែធ្វើរោគវិនិច្ឆ័យឲ្យបានត្រឹមត្រូវហើយការព្យាបាលឲ្យបានទាន់ពេលកុំឲ្យការព្យាបាលកុំឲ្យទុកយូរជំងឺរ៉ាំរ៉ៃចេញគុណកណ្ដាលទឹកដក់ក្នុងស្រោមពោះច្រើនពោះវាឡើងក្រាស់គ្រប់កន្លែងជាកត្តាមួយដែលធ្វើឲ្យរំខានប៉ះពាល់ដល់ជំងឺរ៉ាំរ៉ៃយូរហើយអត់ឲ្យអត់ឲ្យគាត់មានកម្លាំងទេឈឺពោះញឹកញាប់បាទហ្នឹងហើយជាបញ្ហាមួយចឹងនេះគឺជាករណីសិក្សាមួយដែលត្រូវប្រុងប្រយ័ត្ននៅពេលដែលមានការឈឺពោះញឹកញាប់យើងត្រូវធ្វើរោគវិនិច្ឆ័យឲ្យបានទាន់ពេលវេលាធ្វើរោគវិនិច្ឆ័យឲ្យបានច្បាស់ហើយរកមូលហេតុឲ្យបានត្រឹមត្រូវបានទឹកដក់ក្នុងស្រោមពោះគាត់ដែរ។ ដើម្បីធ្វើការព្យាបាលឲ្យបានលឿនផងដែរបាទខ្ញុំជាវិជ្ជបណ្ឌិតឯកទេសរូបភាពវិទ្យាសាស្ត្រនិងវិទ្យាសាស្ត្របាទពេញ CD សូមអរគុណសូមគោរពលាយើងក៏អាចធ្វើការសិក្សាអំពីជំងឺរបស់សុដន់ដែរដូចជាដុំសាច់ដូចជាដុំគីស